តាមដៃវាយបដូរទៅលើផ្ទៃមុខនៅនេះជាយាមដេញតាមទាត់ថែមហើយក៏ទៅទៀតហើយនេះទឹកទី1សូមគោរពសម្ដេចព្រះអាដាមលោកជំទាវអ្នកអញ្ញាលោកអញ្ញាលោកស្រីប្រិមមទូរទស្សន៍សិលជនរីករាយនឹងទស្សនាទឹកទី1គូប្រដាល់ពិសេសទី3កម្ពុជាប្រយុទ្ធ Boost Strong Fighter On Fire ណែនាំមកជូនអភិជាប៉ូវកម្លាំង Boost Strong កັບជើងក្រោមមួយជើងជាការស្វាគមន៍ញុលកណាប់ដៃឆ្វេងបាទ2 3ដៃទួនដែរជាការស្វាគមន៍ទៅលើគ្នាទៅវិញទៅមកក្នុងដើមទឹកទី1កັບជើងក្រោមមួយជើងទៀតសងទំនុនជើងស្ដាំទំនុនមធ្យមកំពុងនឹងព្យាយាមកលសម្ដៅធាក់តើជើងស្រាស្រាលមកលើបង្គោលខៀវខៀវនេះបដូរកណ្ដាប់ដៃពេញទំហឹងចូលទៅលើផ្ទៃមុខឱកាសនៃការប្រាកែជាមួយមើលកណ្ដោបកោបអបកោជង្គង់បោះស្ដាំមួយជង្គង់ចូលមកលើក ਲਾ កោឈានរៈស្មីហោមទ្រឿនទឹករាយខៀវឈានរៈស្មីក្រោមទ្រឿនទឹកជាយឹមកលសម្ដៅរៈស្មីទត់ក្រោមទ្រឿនទឹកបដូរកណ្ដាប់ដៃស្ដាំរៈស្មីក៏បដូរកែងមកវិញជង្គង់ពីក្រោយជង្គង់ថែមកັບជើងក្រោមអូយរុញបញ្ជូនបន្ថែមក្រោមមួយជើងទៀតរឿនទឹកកលលាកលចូលកັບជើងក្រោមមួយជើងដេញតាមអើយជឹងគុំឆ្វេងបាត់ការពារចិត្តឈឹងជង្គង់ពីក្រោយរបស់រឿនទឹកជាស្រ័យរលកំហុសឆ្គងនៅក្នុងការធ្វើអត្ថាធិប្បាយបើសិនជាមានការលឹះលក់លឹះលោះបាទពាក្យសម្ដីដោយប្រការណាមួយវាយពីចម្ងាយសម្ដៅចុងដង្ហើមមកកន្លែងនេះចំណុចកសោយកំសោយបាទកំសោយរបស់មនុស្សយើងគឺចុងដង្ហើមហ្នឹងមានច្រើនកន្លែងណាចំណុចខសោយយ៉ាចូលទៅវាយស្ដាំយកតែម្ដងកណ្ដាប់ដៃរបស់សរឿនទឹកមិនស្រាលទេយើងមើលអញ្ចឹងឈានរស្មីក៏ប្រហែលកំពស់របស់គេក៏កំពស់ជាងរស្មីបន្តិចដែរគាត់ក្រោមរស្មីសរឿនទឹកទៅឲ្យកណ្ដាប់ដៃស្ដាំម្ដាយម្ដាយចង់ស្រុតដែរហ្នឹងណាអស់មកវិញវាយស្ដាំសងគៀបកកយកជើងពាំងរុញបញ្ជូនបន្ថែមសាយាមកអីយោមកជើងហើយជង្គង់ឆ្វេងជង្គង់ឆ្វេងហើយកណ្ដាប់ដៃកណ្ដាប់ដៃហើយជាមើលមានអីទៀតបិទការពារប៉ុណ្ណឹងហើយដល់វាយចូលទៀតពិតជាមិនធម្មតាកាប់ជើងក្រោមចប់ទឹកទី1គូពិសេសទី3ឈានចូលដល់ទឹកទី2ជាការស្វាគមន៍តាមទឹកជាមើលមើលកណ្ដាប់ដៃរបស់កីឡាករសរឿនទឹកថែមមួយដៃទៀត3ដៃទួនដេញបីមកលើទាត់ឆ្វេងមកលើឈានរៈស្មីប្រូកណ្ដាប់ដៃស្ដាំសងតែសរឿនទឹកនៅខ្ញុំដើរចូលអញ្ចឹងបាទទាត់ទៅលើរៈស្មីទាត់ថែមចប់បាត់ហើយអញ្ញាកណ្ដាសុំធ្វើការរាប់លើកទី1ទៅលើកីឡាករឈានរៈស្មីតាមពិតទៅសរឿនទឹកនេះបើសិនជាគាត់បញ្ចេញ
4សមត្ថភាពរបស់គាត់ក្នុងទឹកទី1អាច6ធ្វើឲ្យឈានរស្មីបាត់បង់ឱកាសតាំងពីដើមទីមកម្លេះប៉ុន្តែឃើញថាគាត់នៅលក្ខពុតដល់ហើយអញ្ចឹងយើងទស្សនាការប្រកួតបន្តអាញាកណ្ដាលរាប់មួយលើកហើយទៅលើកីឡាករឈានរស្មីកັບជើងក្រោមព្រោះមើលទៅសរឿនទឹកនេះតងន់ជើងហើយដៃរបស់គាត់នឹងគឺថាធ្ងន់បើសិនជាគាត់បដោតអារម្មណ៍នៅក្នុងការវាយហើយនៅទាត់នឹងឲ្យគេថាប្រើស្រូតតិចទៅវាអាចបាត់បង់ឱកាសនៅក្នុងទឹកទី2នេះតែម្ដងក៏ប៉ុន្តែបើសិនជាគាត់បដែតបដោតពេលវេលាអាចនឹងឡើងដល់ទឹកទី3ទី4ទី5អីចឹងទៅយើងមើលចាញ់កម្ពស់ដល់អញ្ចឹងទៅធ្វើឲ្យពិបាកដែរមានរស្មីគាត់រៀងចំណាស់បន្តិចផងដាក់ដៃវាយបដូរទៅលើផ្ទៃមុខនៅនេះព្យាយាមដេញតាមទាត់ថែមហើយក៏ទៅទៀតហើយណែជង្គង់ហោះមកជង្គង់នេះបាទប្រាក់រង្វាន់លើកទឹកចិត្ត20ម៉ឺនរៀលពីលោកបណ្ឌិតតាំងដាំស្រុនឥឡូវនេះបាទឃើញថាជង្គង់ហោះរបស់សរឿនទឹកបានសម្រេចហើយធ្វើឲ្យអាជ្ញាកណ្ដាលប្រជុំការប្រគួតនៅក្នុងទឹកទី2តែម្ដងដោយអញ្ជើញលោកគ្រូប៉ែតមកធ្វើការសង្គ្រោះបឋមមកជង្គង់នេះមិនស្រាលទេមិញមិញនេះហោះពីចម្ងាយមកកដាលរិញមកហោះមកហ្មងវងមកផ្លិតទប់នឹងខ្សែរិញមកស្រាលតិចអីនេះស្មើនឹងពុកបាទខ្លួននឹងទៅទប់ជាមួយនឹងដើមឈើហើយបាទយកជង្គង់មកបុកយើងមើលទាំងអស់គ្នាពុកម៉ែបងប្អូនមកជើងវាមកហើយផ្លាប់មកជើងនេះទៅលើបាទឆ្អឹងជើងនេះខ្ចីថែមមួយជើងទៀតចូលទៅលើកន្លែងបាទចាស់តើនេះជង្គង់ហោះផ្លាប់ម៉ែអូហោះនេះហោះមហាហោះមែនអាមិនត្រឹមតែបុកចុងហើមណោដល់បាទកញ្ចឹងកយឺមើភ្លឹបពេញទំហឹងគួរមគ្រាអើយខាងក្នុងមកអត់មាននៅអីទេបើជង្គង់ម្លឹងតើអើយផឹកចាប់សពគ្រប់អញ្ចឹងលទ្ធផលសាររឿនទឹកកណ្ដាលក្រហមឈ្នះកណ្ដាលបានជ័យជំនះលើបង្គោលខៀវដោយបង្គោលខៀវសន្លប់នៅក្នុងទឹកទី2